បងប្អូនអ្នកធ្លាប់ហូបទំពាំងបារាំងជួយប្រាប់ខ្ញុំបន្តិចមកថាទំពាំងបារាំងហ្នឹងមានសារៈប្រយោជន៍អីខ្លះសម្រាប់ខ្ញុំពេលខ្ញុំញ៉ាំទំពាំងបារាំងហ្នឹងវាអត់មានរសជាតិផ្អែមឆ្ងាញ់ដូចយើងហូបការ៉ុតឬក៏ត្រសក់អីចឹងណារសជាតិរបស់វារាងសាបសាបអាចថាពិព័រណ៍នេះមិនត្រូវមិនដឹងជារសជាតិអីប៉ុន្តែខ្ញុំឆ្ងល់ថាហេតុអីបានទំពាំងបារាំងហ្នឹងវាថ្លៃម្លេះហើយបើដូចឃើញបរទេសគេធ្វើមហូបធ្វើអីអញ្ចឹងណាមួយដើមពីរដើមហើយគេយកកបិតយកសមកកាត់អូយមើលទៅដូចឆ្ងាញ់ណាបងប្អូនហើយឥឡូវយើងមកមើលវិធីធ្វើទឹកអំបិលម្រេចរបស់នាងខ្ញុំញ៉ាំជាមួយសាគោអាំងថ្ងៃនឹងវិញចាននាងខ្ញុំមានតាំងពីអំបិលម្រេចម្សៅស៊ុបពីចេងតិចស្ករហើយថែមល្ងហើយមានខ្ទឹមច្រាមមកហើយច្បាច់ក្រូចឆ្មាដាក់4 5ចំណិតចូលមកហើយកុំភ្លេចបងប្អូនថែមទឹកដោះគោបន្តិចមកក៏ដូចជាទឹកក្តៅអ៊ុនអ៊ុនចូលមកជីកមកអូយឆ្ងាញ់បងប្អូនធ្វើអញ្ចឹងគឺយើងអត់ធ្វើរៀងប្រៃពេកទេព្រោះយើងញ៉ាំជាមួយនឹងបន្លែប្លុករបស់យើងអីពេលខ្លះបើដែលយើងដាក់ហ្នឹងក៏វាមានរៀងជាតិប្រៃបន្តិចហើយសាច់ហ្នឹងយើងប្រឡាក់យើងប្រឡាក់ជាមួយនឹងម្សៅស៊ុបដែរអញ្ចឹងទៅវាប្រៃល្មមអីអញ្ចឹងបងប្អូនពេលកូរទឹកជ្រលក់កុំបាច់ប្រើអំបិលច្រើនពេកទេណាចាឲ្យធ្វើតាមនាងខ្ញុំនឹងបើស្រឡាញ់ម្ទេសទេដាក់ថែមម្ទេសទៀតមកនាងខ្ញុំអត់ស្អីចំណាប់ខាងម្ទេសដល់ពេលអញ្ចឹងប្រើម្រេចតែប៉ុណ្្នឹងនិយាយពីថាល្មមឆ្ងាញ់ហ្មងបងប្អូនជាមួយនឹងសាច់គោយើងអត់មានទេអាសាច់គោវ៉ាក់យើងដូចគេអញ្ចឹងយើងទៅទិញអាសាច់គោបោកអាចប់ខ្លាញ់តិចតិចហ្នឹងបងប្អូនចាយកមកដាក់អាំងអេគេមិនហៅអាំងទេបងប្អូននឹងគេហៅគោឡើងភ្នំអញ្ចឹងឯងដាក់ជាមួយនឹងគោឡើងភ្នំយើងអញ្ចឹងមកនិយាយពីថាអូយចាប់ជាតិគ្នាសាហាវបងប្អូនជាមួយនឹងតាពាំងបារាំងហើយផ្សិតផ្សិតហ្នឹងរៀងមូមូមិនផ្សិតផ្លូវមាន់ទេបងប្អូនឬក៏ផ្សិតផ្លូវមាន់ដែរខ្ញុំអត់ច្បាស់ទេព្រោះផ្សិតហ្នឹងខ្ញុំទៅទិញពី Aeon មកគេមានអាតូបផ្សារកសិករគេហ្នឹងប្រហែលជាផ្សិតខ្មែរយើងបដោះទូទូអញ្ចឹងបងប្អូនតែឆ្ងាញ់ណាហើយយកមកអាំងអញ្ចឹងឯងចេះច្រឡំអាំងរហូតគោឡើងភ្នំអញ្ចឹងនិយាយពីត្រូវគ្នាហើយថែមប្រហិតថែមអីតិចទៀតមកឲ្យកូនប្រុសហើយបងប្អូនកុំឆ្ងល់ថាហេតុអីខ្ញុំដាក់ខ្ទឹមសចូលខ្ទឹមសយកមកដាក់ជាមួយប៊ឺអញ្ចឹងបងប្អូនពេលវាឆ្អិនទៅឆ្ងាញ់មួយបែបបងវាហើយថ្ងៃហ្នឹងបន្លែរបស់យើងអត់សាំញ៉ាំទេយើងមានជាមួយនឹងតាពាំងបារាំងក៏ដូចជាម្ទេសផ្អែមឬក៏ជាមួយនឹងផ្សិតម្ទេសនោះបងប្អូនខ្លះហៅម្ទេសហាវ៉ៃហៅម្ទេសផ្លោកម្ទេសផ្លោកផ្អែមយើងនឹងយើងហៅចឹងទៅកុំឲ្យថាងឲ្យតែរបស់ណាឆ្ងាញ់ឆ្ងាញ់ដាក់ឈ្មោះគេទាំងអស់ដូចពីមុនយើងហៅព្រីងដោះកបីព្រីងដោះកបីឥឡូវឡើងព្រីងម៉ាឡេណានោះវិញតាមពិតឈ្មោះគេមានសោះហ្នឹងព្រីងដោះកបីแล้วបងប្អូនមកភ្លក់មួយខ្ញុំនិយាយពីថាចាប់ជាតិគ្នាសាច់គោនឹងជាមួយនឹងទឹកជ្រលក់អំបិលមិនខ្ញុំទៅធ្វើហូបលើកទី1ខ្ញុំឃើញបងប្អូនគាត់ធ្វើហូបនៅក្នុង Facebook ញយដងហើយតែខ្ញុំអត់ចាប់អារម្មណ៍ប៉ុន្តែយើងធ្លាប់ធ្វើហូបដែរហូបតិចតិចឯយើងលាយវារៀងប្រៃអីចឹងយើងតាមមករសជាតិអំបិលមកចឹងដល់ពេលលើកនេះយើងដកអំបិលបន្តិចមកហើយយើងលាយទឹកឲ្យវារៀងហៀវហៀវហើយយកមកជ្រលក់ចឹងឆ្ងាញ់អត់ទ្លាន់ហូបអត់ទ្លាន់ទេបងប្អូនបានហូបមួយកូកាមួយអីទៀតអូយឆ្ងាញ់ហ្មងហើយនេះតាពាំងបារាំងយើងឈប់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 តែខ្ញុំនិយាយមែនតាពាំងបារាំងហ្នឹងបើឲ្យខ្ញុំថាឆ្ងាញ់ដូចតសក់អត់អត់ទេរសជាតិវាសាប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 តែខ្ញុំមិនដឹងថាហេតុអីបានជាវាថ្លៃហើយឃើញបរទេសគេយកមកធ្វើម្ហូបមើលទៅតំណងគេហូបអីចឹងណាបងប្អូនហើយនេះឆ្ងាញ់ណាស់បងប្អូនហើយកូនខ្ញុំវិញឡើងតុកឡើងអីណាហូបមួយម៉ាក់ប៉ាអីគេចង់ហូបតែអញ្ចឹងគេថាឆ្ងាញ់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនា។